សូគេនិយាយថាឯងសុំឯងឈប់មែនអឺមែនហើយព្រោះមនុស្សដូចយើងអត់សមឲ្យគេជួយទេហើយក៏អត់សមឲ្យណាគេមកបបាក់មួយយើងដែរយើងអរគុណហើយសម្រាប់បំណងល្អរបស់ឯងសូឯងកាត់អីមែនអត់អីហងមនុស្សយើងតែប៉ុណ្្នឹងឯងកុំចូលចិត្តយើងពេកសិលាកូនកូនឯងនៅយូរអីម្ល៉េះកូនធ្វើអីចាម៉ែកសោយើងទៅជួបម៉ែយើងផ្លែតាម៉ែមិនកាយមែនកូនឯងទៅនិយាយមួយអីកែសោព្រោះកែសោចឹងរ៉ៃណាស់ម៉ាកូនម៉ែវាក៏ងប់ប្អូនវាក៏ងប់ឪវាក៏រត់ចោលទៀតហើយខ្លួនតែមួយក៏ត្រូវគេមលូមកុំតដីចិត្តវាណាស់កូនព្រោះមិនចឹងណាស់កូនខ្លួនឈប់បើមានកលដៅបន្តកុំឈប់បើដួលហើយត្រូវក្រោងឈរមួយដំណក់ដង្ហើមនៃការខំប្រឹងតស៊ូស៊ូស៊ូក្រុមយ៉ាងនឹងល្អប្រសើរកុំឈប់កុំចង់ចាញ់ផ្លូវជីវិតកុំឈប់បើដួលហើយត្រូវក្រោងដើរឆ្លងកាន់រឿងជីច្រើនអំប្រសាំងជាអ្នកជូនដំណើរត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់ឲ្យសោះបោះបង់គឺគ្មានដំឡៃទោះជើងដើរមិនបានឆ្ងាយដូចគេតែមួយចុងមានពិតមានន័យទោះមួយចុងហ៊ានខ្ញុំមកខ្លីតែខ្ញុំមិនចូលចាញ់កុំឈប់សម្រាប់ខ្លួនឯងជានិចកុំឈប់ទាំងតែងពេលគេផ្ចាញ់ទូគេព្យាយាមទាញតែខ្ញុំឲ្យថយក្រោយវិញមិនចាញ់ខ្ញុំត្រូវឈ្នះដើរទៅមុខដល់កម្លាំងចិត្តឲ្យខ្ញុំមែនយើងមិនដឹងថាត្រូវនិយាយជាមួយអញយ៉ាងម៉េចទេតែយើងចង់ប្រាប់ថាការគិតវិញពីការពិតវាមិនល្អនោះទេការពិតវានៅជាការពិតបើឯងចង់ធ្វើជាមនុស្សល្អឯងត្រូវមានទំនួលខុសត្រូវយើងស្គាល់ក្មេងមកច្រើននេះហើយតែក្មេងដែលដូចជាងគេនេះគឺជាឯងយើងសង្ឃឹមថាភាពឌឺរបស់ឯងនេះឯងនឹងរក្សាទុកដើម្បីយកលុយមកសងយើងចាខ្ញុំអរគុណឯងមីងយើងមិនត្រូវការគុណស្រ័យទេយើងត្រូវការលុយឯងត្រូវតែទៅរលុយមកឲ្យយើងតោះយើងទៅវិញអ
បងខ្ញុំមកជួយកសក៏ព្រោះតែខ្ញុំមកណាស់ទៀតហើយលើកផ្សេងទៀតណាខ្ញុំមិនដឹងបងមិនដឹងដូចតែមិនឯងអើយបងតាមប៉តែខ្ញុំក៏ដឹងដែរបើសិនជាខ្ញុំដឹងថានំកសមកធ្វើការនឹងហើយមានបញ្ហាអញ្ចឹងក៏ខ្ញុំមិននាំមកដែរអឺតែខ្ញុំឆ្ងល់លើមួយគេថាកសចង្រៃប៉ិតមែនអត់ព្រោះសាចែអ្នកតែកសអត់មានតែគេទាំងអស់សតតែគេម្នាក់គាត់ហើយតែក៏មាននៅដែរដឹងថាថ្ងៃមុខទៅមានរឿងអីទៀតទេខ្ញុំប្រហែលជាមានតែកសហ្នឹងមើលទៅប្រហែលជាឆ្ងាយពីគេចេះរឿងគេរំលោភកសពិតអត់ព្រោះហ្នឹងខ្ញុំក៏ដឹងច្បាស់ដែរប៉ុន្តែលឺគេថាមកពីកសហ្នឹងឲ្យដៃគេហើយឲ្យភ្នែកភៀវដែលចូលមកហាងហ្នឹងច្រើនអ្នកទៀតអត់ដឹងថាគេចាប់មែនឬមួយក៏ប្រងភៀងមួយគេឬមួយក៏មានរឿងអីទៀតដែលត្រូវបែកគ្នាបានមកដឹងហាងគេចាប់លោមអញ្ចឹងតែបើគេចាប់មែនមិនបានមិនទៅដឹងតែឆ្លោតទៅខ្ញុំអត់អឺបងឆ្ងល់តាខ្ញុំគិតថាយើងមិនមែនជាកញ្ចក់ឆ្លោះឃើញពីជីវិតរបស់កសហ៎ឯងប៉ុន្តែខ្ញុំជាកញ្ចក់ឆ្លោះឃើញខ្លួនឯងពេលនេះឈឺពោះខ្លាំងចាយអើយឈឺមែនតើព្រោះបានសំដោះពោះសោះហើយកែស្រីអឺខ្ញុំមានរឿងខ្លះចង់និយាយមួយតកែស្រីមានរឿងអីកែសបានសុខសុខចង់និយាយជាមួយបងតាមពីឯងចូលធ្វើការមួយបងឯងមិនដែរចង់មានរឿងអីនិយាយជាមួយបងឬមួយក៏ឯងចង់ឡើងប្រាក់ខែតែសុំត្រង់ពេកវាមិនសោះឬក៏ឯងចង់យកល្បិចនឹងមកសុំឡើងក៏វាពិបាកបងនិយាយថាអត់ខ្ញុំអរគុណបងខ្ញុំអរគុណតែបងបានផ្ដល់ឱកាសឲ្យខ្ញុំបានរៀនសូត្រហើយបងបានផ្ដល់ឱកាសឲ្យខ្ញុំបានធ្វើការហៅប្រាក់ចំណូលនៅកន្លែងបងប៉ុន្តែខ្ញុំពិតជាអត់ស័ក្តិសមនឹងធ្វើការនៅកន្លែងបងទៀតទេឃើញឯងថាព្រោះល្បិចហ្នឹងគឺព្រោះល្បិចហ្នឹងមែនបងធ្វើការជាមួយបុគ្គលិកយូរហើយអាល្បិចដូចឯងនេះស្ទើរណាស់សុំឈប់ដើម្បីឡើងប្រាក់ខែតែសុំប៉ះបងបងឲ្យឈប់មែនឥឡូវហ៎ដូចចិត្តវិញក៏ត្រង់ទៅពេលដែរបងឲ្យអូនឯងថែម20000ទៀតដូចនៅកន្លែងណាត្រូវងើបនៅកន្លែងនោះតែបងខ្ញុំពិតជាចង់ឈប់ពិតមែនណាបងមិនមកពីអីទាំងអស់តែមកពីខ្ញុំខ្លួនឯងហ្នឹងណាបងមនុស្សដូចខ្ញុំណាទោះបីទៅកន្លែងណា
ក៏កន្លែងហ្នឹងមានបញ្ហាដែរអញ្ចឹងហើយបានជាខ្ញុំអត់ចង់ឲ្យបញ្ហារបស់ខ្ញុំខ្លួនឯងទៅប៉ះពាល់ដល់កន្លែងរស់ស៊ីរបស់បងឯងមនុស្សដូចបងឯងមិនដែរយកបញ្ហាអ្នកដទៃមកដាក់ចូលក្នុងខ្លួនបងឯងព្រោះអីបងខ្សោយបងគិតច្រើនពេកបងឈឺអញ្ចឹងបងឯងក្នុងខួរក្បាលបងគឺគិតតែបញ្ហាហឹងលុយឯងបើណែចង់ឡើងប្រាក់ខែប្រាក់បងថងថងមកបងឡើងឲ្យហើយណែទៅធ្វើការធម្មតាទៅចាត់ទុកថារឿងនេះមិនបាននិយាយជាមួយបងទៅចោះខ្ញុំសូមតបមិនបានណាបងតែខ្ញុំអត់ចង់ធ្វើជាមនុស្សដែលចូលមកតាមទ្វារហើយចេញទៅវិញតាមប្អួតឯងចូលតាមទ្វារចេញទៅវិញតាមលបងចាបងប៉ុន្តែទោះបីជាយ៉ាងណាក៏ខ្ញុំអត់ចង់ធ្វើជាមនុស្សបែបហ្នឹងដែរខ្ញុំគ្រាន់តែចង់សុំការអនុញ្ញាតពីបងហ្នឹងណាព្រោះអីក៏ពេលខ្ញុំចូលធ្វើការក៏ខ្ញុំសុំការអនុញ្ញាតពីបងអញ្ចឹងបានជាពេលចេញទៅវិញខ្ញុំសុំបងមុនហ្នឹងណាហើយខ្ញុំក៏អរគុណបងហើយណាដែលបងបានផ្តល់ឱកាសឲ្យខ្ញុំកន្លងមកបងគ្រប់តាមការសម្រេចរបស់អញបាយស្រួលចិត្តពេលណាហើយឯងត្រឡប់មកវិញបងនឹងឲ្យឱកាសហ្នឹងតែត្រូវចាំណាបញ្ហាណាក៏មានដំណោះស្រាយដែរឲ្យតែយើងនៅចូលដោះស្រាយវាហើយកុំបោះបង់ខ្លួនឯងថាអីសុំអីឈប់មែនមែនអីព្រោះមនុស្សដូចយើងអត់សមឲ្យគេជួយទេហើយក៏អត់សមឲ្យណាគេមកបបាក់មួយយើងដែរយើងអរគុណឲ្យសម្រាប់បំណងល្អបងឯងសោះឯងកាត់អីមែនអត់អីហងមនុស្សយើងតែប៉ុណ្្នឹងឯងកុំចូលចិត្តយើងពេកសិលាកូនកូនឯងនៅយូរអីម្ល៉េះកូនធ្វើអីចាម៉ែកសោះយើងទៅជប់ម៉ែយើងផ្លែតណាម៉ែមានកាយមែនកូនឯងទៅនិយាយមួយអីកែសព្រោះកែសចឹងរ៉ៃណាស់ម៉ាកូនម៉ែវាក៏ងប់ប្អូនវាក៏ងប់ឪវាក៏រត់ចោលទៀតហើយខ្លួនតែមួយក៏ត្រូវគេមលូមកុំតដីចិត្តវាណាស់កូនព្រោះមិនចិញ្ចឹមកូនតែខ្ញុំជាពពកដែលគេមិនអាចចាប់បានឬក៏គ្រាន់តែជាសមោដែលគ្មានរូបរាងបើខ្ញុំមានរូបរាងតែខ្ញុំគួរឲ្យខ្វើមណាស់មែនទៅបានជាមនុស្សគ្រប់គ្នាមិនហ៊ានសំបីតែនៅជិតខ្ញុំឬមួយក៏ខ្ញុំអស់កន្លែងសំបីតែឈរThank you.
មែនអត់ព្រោះសាច់ហែអ្នកទេកែសអត់មានអ្នកគេទាំងអស់សាច់តែគេម្នាក់គាត់ហើយទេក៏មាននៅដែរដល់ថ្ងៃមុខទៅមានយ៉ាងអីទៀតទេខ្ញុំផាយធៀមមាននៅកែសមកតើផាយនេះឆាញ់គេចេះរឿងគេរំលោភពីសាពិតអត់ព្រោះនឹងខ្ញុំក៏ដឹងច្បាស់ដែរប៉ុន្តែឮគេថាមកពីកែសនឹងឲ្យដៃគេហើយឲ្យផ្នែកភៀវដែលចូលមកហាងនឹងច្រើនអ្នកទៀតអត់ដឹងថាគេចាប់មែនឬមួយក៏ប្រងភៀវមួយគេទោះមកមិនហឹងអីទៀតតែត្រូវបែកខ្លួនបានមកដឹងហាគេចាំលោមអញ្ចឹងតែបើគេចាប់មែនមិនបានមិនទៅដឹងតែឆ្លាតដូចខ្ញុំអត់កូនឯងទៅនិយាយមួយអីកែសព្រោះកែសចឹងរាយណាស់មកកូនម៉ែវាក៏ងល់បងអូនវាក៏ងល់ឪវាក៏រត់ចោលទៀតហើយខ្លួនតែមួយក៏ត្រូវគេមិនលោមកុំតែនៅចិត្តវាណាស់កូនព្រោះមិនអញ្ចឹងណាស់កូនអូកំតងក្រៅអីអូនគ្រូពេទ្យត្រូវចាំបាច់តាមដានសុខភាពកូនក្នុងផ្ទៃបងអូនបន្តទៀតសិនណាកូនក្នុងផ្ទៃកូនក្នុងផ្ទៃយំមែនអ្នកគ្រូចាស់ហ្នឹងហើយអូនស្រីមានផ្ទៃពោះអញ្ចឹងធ្វើចិត្តឲ្យស្ងប់ព្រោះអារម្មណ៍ឲ្យល្អហើយសម្រាប់បានច្រើនណាThank you.
ក្រងឆោមួយដំណក់ដង្ហើមនៃការខំប្រឹងតស៊ូសូសូក្រុមយ៉ាងនឹងអាចក៏សាកុំឈំកុំចង់ចាញ់ផ្លូវជីវិតកុំឈំបើដួលហើយត្រូវក្រងដែរឆ្លងកាន់រឿងជីច្រើនអំប្រសាំងជាអ្នកជូនដំណើរត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់អបអរណាស់មានអ្នកគេចង់បានផលិតបានក្អៅឈោកអីអត់ខ្ញុំទៅដកមកស្រស់ស្អាតថ្មីថ្មីណាបើមិនដឹងស្លអីយកឆាយូនធ្វើស្លមិនជូរទៅមានអ្នកគេចង់បានផលិតបានក្អៅឈោកអីបងប្អូនបងប្អូនមានអ្នកគេចង់បានផលិតបានក្អៅឈោកអត់ជួយទិញខ្ញុំម្នាក់ម្ដងម្នាក់ម្ដងនេះថ្មីថ្មីស្រស់ស្អាតខ្ញុំទៅបកមកអូបងប្អូនមានអ្នកគេចង់ទិញអត់ជួយទិញម្នាក់ម្ដងមកមានអ្នកគេចង់បានក្អៅឈោកចង់បានផលិតទេបងបងយកផលិតយកក្អៅឈោកឯងមួយម្ដងម្ដងម្ដងនេះបងហើយមិនទិញទេខ្វាច់ឆ្លងចង្រៃប្រកាយឈុកចាំតែផងយកគេខ្លះបងអានេះ2000 2000បងមកមុនណាបងហេយកនេះមុនណាយកប្លែតយកនេះធ្វើមកចឹងយកមក1000 2000អូខែមកនេះវាមួយណាត់យើងយកនេះម្ដំទៀតនេះអស់លុយហ្មង1000ណាបងបងបងរកបងចូលបងប្រមៃអូនកូនអូននឹងមានសុខភាពល្អខ្លាំងណាស់ហើយអូនត្រូវតែបន្តញ៉ាំអាហារដែលមានជីវជាតិគ្រប់គ្រាន់ឲ្យបានច្រើនទៀតណាហើយការគិតល្អនិងការធ្វើអារម្មណ៍ឲ្យសប្បាយគឺធ្វើឲ្យកូនក្នុងផ្ទៃអូនកាន់តែមានសុខភាពល្អថែមទៀតខ្ញុំអរគុណអ្នកគ្រូប៉ែតកូនឈំបើមានកលដៅបន្តកូនឈំបើដួលហើយត្រូវក្រងឈរមួយដំដង្ហើមនៃការខំប្រឹងតស៊ូស៊ូស៊ូក្រុមយ៉ាងនឹងអប្រសើរកុំឈំកុំចង់ចាញ់ផ្លូវជីវិតកុំឈំបើដួលហើយត្រូវក្រងដែរឆ្លងកាន់រឿងជីច្រើនអំប្រសាំងជាអ្នកជូនដំណើរត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់ឲ្យសោះបោះបង់គឺគ្មានដំឡៃទោះជើងដើរមិនបានឆ្ងាយដូចគេតែមួយចុងមានពិតមានន័យទោះមួយចុងហ៊ានខ្ញុំមកខ្លីតែខ្ញុំមិនចូលចាញ់កុំឈប់
mình bạn ngài đôi kê tại môi trong hiền bất miên này tôi môi trong hiền cứ nhóm mơ khơi tại cho mình cho tranh cùng trong xâm rạp luôn anh chiến mình cùng trong đã sân tên bèl kê chanh tôi kê chỉ yêm tiền đầy nhóm ai thôi cái vẫn mình chẳng nhung trái chuyện đã tới mong bong dòng co tình áo nhóm phèm cả lỗ mắt nè. Ồ, hình lụt với nhỏ cái xó. Cha bong. Hay, mình đã tình đất một khơi một ngày lụt xó là hôn á. Cha bong. Ủa, bà xanh chị dân đua. Dân ọt phận ngập tế dân đứng nơi ta mà cả lấy nâng. Chân, bê đại dân đua dân thời ta không phận ngập hay dân chưa tha nhưng ai phơ ban á bồn. Ơi, nó giặt, thằng không phố phê giá thay lạ màu dạ bạp chị kê. Bà xanh chị thay lạ màu hả ơi. Nhưng đừng không phận ngập hay lăng tư vấn nha bồn. Ơi, bà bọn chị hả nha, bà hai chị bọn mình đứng không phụ đi tiết đấy. Mà bị ấy anh đang dẹp anh một tay không? Tôi bay nhóm nơi phùm nâng, rồi cả nhóm nơi phùm nè. Tôi bay nhóm ta đón nè cả đời. Còn nhóm bắt ai kênh về vì ca bất ban đây. Ca tự tôi score ca bất á. Vì cứ chỉ chọc chay môi nơi nông chỉ vật bỏ nhóm để nhóm tự tôi vô bàn. Nhóm tha bông bạch chưa nhóm có ban đây. Hơi có bạch chê đơn hưởng nhóm đây. Bông hồn nơi ta chỉ vật luôn ai ở miên cái đây sốc á. Hồn tha, đập bó ha, tạp việc bát á, cứ bát đây. Nhóm ta xin đi nè bông. Ờ. Lộn đổi đạt nhé. Cùng chống bà miên có đau bón tò. Cùng chống bà đua hơi trời gọn cho mũi đầm ngọt đằng hàm này ca không prang to su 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 krom yang nang o pro sa kum chom kum chang chanh phlai chivan kum chom ba du hai trau krong da chlong kan rueng chi chran om pasang chi neak chun dom na trau pra pe ve li a bạn chẳng ai đối kê tại môi trong hiền bật miên này tôi môi trong hiền cứ nhóm mơ khơi tại cho mình cho tranh cùng trong xâm rạp luôn anh chiến mình cùng trong đã sân tênh bèl kếp tranh tôi kếp chỉ yêm tiền đầy nhóm ai thôi cái vẫn mình tranh nhưng trái chuyện đã tới mong đùa nơi con lại na trơ ngớp nơi con lại ngủ cùng chống ơi
ันบันឆ្ងាយដូចគេតែមួយចូលកុំអន់ខ្លាំងពេកមួយពោះចិត្តគ្រប់ខែថ្នមខ្លួនតិចទៅណាក្មួយបបប្រញាប់ផងគេសមែនណាងៃគេសតាតែមែនគេសដូចដែលត្រប់ស្គាល់ពីមុនទេអើយយើងណាវាមិនចង់និយាយពាក្យសុំទោសមកឯងទេប៉ុន្តែយើងគិតថាពេលហ្នឹងឯងត្រូវការជំនួយពីយើងហើយអត់ផងកូនម៉ាក់ម៉ាក់ពេលកើតមកយើងនឹងមានផ្ទះហួរនៅស្រួលណាកូនណាខ្ញុំមិនចូលចាញ់